បាទគ្រប់ជំរាបសួរលោកលោកស្រីលោកយាយលោកតាបងប្អូនដែលកំពុងស្ដាប់ជាមួយវិទ្យុផាសុកភាព 89.70 MHz នៅទូទាំងប្រទេសបាទនៅវេលាថ្មីនេះអស់លោកស្រីយោតាតែងតែបានស្ដាប់ជាមួយនឹងកម្មវិធីសុខភាពដែលមានការផ្សាយផ្ទាល់រៀងរាល់ថ្ងៃពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រនៅក្នុងកម្មវិធីសុខភាពអស់លោកស្រីយោតាជួបជាមួយនឹងខ្ញុំបាទនោះនេះនឹងសហការីនៅក្នុងបន្ទប់ផ្សាយរបស់ស្ថានីយ៍វិទ្យុផាសុកភាពនៅរាជធានីភ្នំពេញដែលវិទ្យុផាសុកភាពនេះមានវិសាលភាពនៃការផ្សាយឬទូទាំងប្រទេសហើយអស់លោកសិស្សយុតាអាចផ្ញើអាចស្ដាប់បាននៅក្នុងកម្មវិធីនេះហើយនឹងអាចសេវទុកផងដែរជាមួយនឹងការស្ដាប់ឡើងវិញនៃគ្រប់បញ្ហាសុខភាពដែលកើតមាននៅក្នុងរាងកាយមិនថាអស់លោកសិស្សបងយុតាបងប្អូនមានបញ្ហារ៉ាំរ៉ៃបែបណាឬក៏យូរបែបណាទេចង់ដឹងអំពីគ្រប់បញ្ហាសុខភាពទាំងអស់ហ្នឹងអាចចូលរួមបានអាចខលមកផ្ទាល់បានឬក៏ខលទៅសហការីយើងខ្ញុំគណៈពេលណាដែលมันមានការផ្សាយផ្ទាល់លេខទូរស័ព្ទដែលអាចខលចូលរួមបានឬខលសួរបានគ្រប់បញ្ហាសុខភាពទាំងអស់នោះមិនថាផ្សាយផ្ទាល់ឬមិនផ្សាយផ្ទាល់ទេអាចខលមកបានតាមរយៈ0169 822 8323 0998 222 8323 និង060 822 8323លេខទូរស័ព្ទទាំង3ប្រព័ន្ធនេះគឺលេខទូរស័ព្ទដែលអាចខលសួរបានគ្រប់បញ្ហាជំងឺគ្រប់បញ្ហាសុខភាពដែលចង់ដឹងមុននឹងធ្វើការវះកាត់ឬក៏មុននឹងការព្យាបាលអាការៈនៃជំងឺណាមួយអាចសួរបានថាតើគួរធ្វើបែបណាដើម្បីរាងកាយនេះមានភាពប្រសើរឡើងព្រោះដូចខ្ញុំតែទៅជម្រាបចឹងអស់លោកសិស្សយោតាភាកច្រើនបំផុតទៅព្យាបាលអាការៈនៃជំងឺប៉ុន្តែមិនដែលព្យាបាលជំងឺម្ដងណាឡើយព្យាបាលតែអាការៈហ្នឹងណាឧទាហរណ៍ថាមានបញ្ហាគិះកើតឡើងទៅវះកាត់គិះនឹងចោលគិះនោះមិនមែនជាជំងឺណាគិះនោះវាគឺជាអាការៈនៃជំងឺមកតែស្បូននោះមានបញ្ហាគិះកើតឡើងសួរទៅម៉េចបានស្បូននោះមានបញ្ហាគិះថាកាត់គិះនឹងចោលហ្នឹងជាស្បូនហ្នឹងថាអត់ទេស្បូននោះអគីនោះគឺកើតឡើងដោយសារតែការរលាកស្បូនរ៉ាំរ៉ៃហើយការរលាកស្បូនរ៉ាំរ៉ៃវាមិនមកពីគីនឹងណាអញ្ចឹងយើងត្រូវយល់អំពីអារោគសញ្ញានៃជំងឺនិងជំងឺនោះឲ្យបានច្បាស់តោះសួរថាធ្លាក់សរ៉ាំរ៉ៃបណ្ដាលឲ្យកើតគីឬក៏គីនោះបណ្ដាលឲ្យធ្លាក់សរ៉ាំរ៉ៃអញ្ចឹងប្រសិនបើគីនោះវាបណ្ដាលឲ្យធ្លាក់សរ៉ាំរ៉ៃចាំកាត់គីនឹងចោលប៉ុន្តែធាតពិតមិនមែនអញ្ចឹងទេណែបណ្ដាលការធ្លាក់សរ៉ាំរ៉ៃហ្នឹងបណ្ដាលឲ្យកើតគិះនៅក្នុងស្បូនអញ្ចឹងនៅពេលណាមានវត្តមានគិះហើយយើងត្រូវធ្វើម៉េចយើងមិនត្រូវនិយាយថាអេត្រូវតែកាត់គិះហ្នឹងចោលជាមិនមែនទេអ្វីដែលត្រូវធ្វើបំផុតនោះគឺធ្វើម៉េចកុំឲ្យមានបញ្ហាធ្លាក់សឬក៏ឲ្យស្បូននឹងជានោះមិនលែងមានដោយអស់លោកសិស្សយោតាបងប្អូនដែលមានធ្លាប់មានបញ្ហាបោសអញ្ចឹងណាកើតបោសមកវាអីឯខ្ញុំដឹងមកពីអីបើឲ្យតែកើតបុកខ្ញុំជួបបូននឹងចោលជាហើយស្រាជាកើតមកមួយទៀតកើតទៀតរហូតខ្ញុំមិនបានមិនជាពួកបូននោះមិនមែនកើតឡើងដោយសារបូននោះទេបូននឹងវាគឺជាអាការៈដែលកើតឡើងដោយសាររាងកាយនឹងមានជាតិពុលច្រើនពេកអាហ្នឹងដែលអស់លោកលោកស្រីយល់ថាបងប្អូនតែងតែមើលតែអាការៈព្យាបាលតែអាការៈនៃជំងឺដល់ទីបំផុតទៅទ្រត់ទ្រោមកាន់តែខ្លាំងណាថ្ងៃនេះគឺអញ្ចឹង
នាំគ្នាទៅព្យាបាលតាអាការៈនៃជំងឺនោះប៉ុន្តែអាធាតពិតនៃជំងឺនោះដើមហេតុដែលបង្កឲ្យជំងឺនោះដែលកើតដល់ឈឺនោះហាក់បីដូចជាមើលរំលងគ្នាហាក់បីដូចជាមើលរំលងឬក៏វិភាគមិនចេញឬក៏មិនដឹងនេះហើយអេខ្ញុំជួសឈាមមកឃើញចឹងច្បាស់អើលោកលោកស្រីយកតាទៅជួសឈាមពេលណាភាគច្រើនបំផុតជួសឈាមនៅពេលមានបញ្ហានៅពេលមានបញ្ហាមានហេតុផលអីដែលត្រូវទៅជួសឈាមពោលរឿងនៅពេលដែលមានបញ្ហាស្អីក៏មិនដែលត្រូវដែរចឹងហ៎អញ្ចឹងស្អីគេខ្លះដែលត្រូវអត់មានស្អីដែលត្រូវទេអូសម្ពាធឈាមនឹងឡើងអូសម្ពាធបេះដូងនឹងឡើងឬធ្លាក់ចុះទៅអូជួនកាលជាតិស្ករវាឡើងជួនកាលអាស៊ីតវាឡើងជួនកាលអានេះចុះនេះឡើងនេះចុះនេះឡើងមិនបានវិញចឹងដោយសារតែយើងនាំគ្នាទៅពិនិត្យតែនៅពេលណាដែលមានបញ្ហាដល់ពេលអត់បញ្ហាទេអត់ពេលអត់បញ្ហាតើមិនធ្វើអីដល់ពេលដែលអត់បញ្ហាគួរទៅត្រូវពិនិត្យដើម្បីអីថាតើត្រូវថែទាំសុខភាពរាងកាយបែបណាដើម្បីឲ្យរាងកាយនោះប្រសើរឡើងហើយបើសិនយើងកំពុងមានបញ្ហាអីកំពុងថប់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 ទៅតាមទៅឲ្យគេជួយឈាមមើលបើកើតជាគ្មានរឿងហើយអាហ្នឹងវាមិនខុសពីអ្នកទៅទាយនៅពេលមានទុកណាតែពេលធម្មតាមិនដែលទៅរកគ្រូទាយទេទៅរកគ្រូទាយតែពេលមានបញ្ហាតោះឆឹងគ្រូមិនដឹងថាអីអានឹងមានបញ្ហាត្រូវទាយប្រាប់ឲ្យមានបញ្ហាចឹងមកពួកអ្នកទៅទាយទាំងអស់មិនដែលអ្នកណាអត់បញ្ហាទេណាបើអត់បញ្ហាទៅរកគ្រូទាយទៅអីនោះគ្នាចឹងដែរអ្នកទៅជួសឈាមហ្នឹងណាមិនមនុស្សភាគច្រើនបំផុតមិនមែនទៅជួសឈាមពេលដែលល្អទេជួសឈាមនៅពេលណាមានបញ្ហាទៅឲ្យគេ scan ទៅឲ្យគេមើលអីជួសភាគច្រើនគឺមានបញ្ហាអ្នកពេលធម្មតានឹងកម្រអ្នកទៅអ្នកតិចណាអ្នកគិតគូរពីសុខភាពដែលថែទាំសុខភាពឬត្រូវទៅមើលទៅពិនិត្យអាហ្នឹងអញ្ចឹងអ្វីដែលយើងកំពុងតែមានយើងព្យាយាមក្នុងការព្យាបាលអាការៈនៃជំងឺចឹងនៅពេលណាដែលព្យាយាមព្យាបាលអាការៈនៃជំងឺយើងគ្មានលទ្ធភាពឬក៏មិនដែលជាម្ដងណាឡើយទៅពេលដែលយើងឈឺអញ្ចឹងអ្វីដែលត្រូវធ្វើនោះគឺរកដើមហេតុឬដើមចមដែលនាំឲ្យឈឺពិតប្រាកដនោះទើបយើងអាចព្យាបាលកម្មវិធីសុខភាពដែលខ្ញុំបាននោះនេះតែងតែពន្យល់ឲ្យលោកលោកស្រីយល់តាបងប្អូនអំពីបញ្ហាសុខភាពនោះគឺជាការផ្ដល់ឲ្យនៅឫសគល់នៃបញ្ហាឬក៏ការផ្ដល់ឲ្យនៅហេតុផលឬដើមហេតុដែលនាំឲ្យកើតមានបញ្ហាហ្នឹងអញ្ចឹងនៅពេលណាដែលឲ្យលោកលោកស្រីយល់តាបងប្អូនដឹងអំពីហេតុផលហើយទើបយើងអាចព្យាបាលរាងកាយយើងជាហើយបើសិនយើងអត់ដឹងហេតុផលផងរងថ្ងៃនេះយើងទៅជួងកាលនេះយើងទៅឲ្យគេមើលយើងទុកចិត្តគេទៅងឹតងុលហើយហើយយើងទុកចិត្តគេទៅងើងងល់ហើយអ្នកដែលមើលយើងនឹងភាច្រើនពឹងលើឧបករណ៍ទៅទៀតណាមានបានមិនបានពិចារណាទៅលើហេតុផលដែលរាងកាយផ្ដល់ឲ្យទេពឹងលើឧបករណ៍ទៅទៀតហើយអាចទៅលើឧបករណ៍ទៅដល់ឧបករណ៍ចុះបើឧបករណ៍នោះវាឆ្លើយខុសយើងទៅមកយេខ្ញុំមើលខុសតាមនឹងដែរមិននិយាយចឹងតារាងកាយរបស់មនុស្សមិនមែនជាទីសាកល្បងទេរាងកាយរបស់មនុស្សជួយើងហៅថាជីវិតមនុស្សមួយនេះមានតម្លៃកាត់ថ្លៃមិនបានអញ្ចឹងមិនដែលមាននរណាម្នាក់យករាងកាយមនុស្សមកធ្វើការសាកល្បងទេតែជើងនេះនៅកម្ពុជាជាពិសេសព្យាយាមសាកល្បងលើរាងកាយមនុស្សហើយសាកល្បងហើយអត់ចេះទៀតណែអាសាកល្បងហើយអត់ចេះទៀតនឹងធ្ងន់ណាស់អូខេគេសាកល្បងលើសត្វសាកល្បងគេចេះយើងសាកល្បងលើមនុស្សហើយអត់ចេះទៅទៀតអាហ្នឹងគួរតែពិចារណាឡើងវិញដែរអញ្ចឹងអ្វីដែលអស់លោកលោកស្រីយកតើបងប្អូនមានគួរតែគិតគួរតែពិចារណានៅហេតុដែលនាំឲ្យឈឺនឹងជារឿងដោយពពុទ្ធលោកត្រាស់ដឹងទៀតណា
ប្រពន្ធលោកត្រាស់ដឹងបានដោយសារទៅលោកជុលថាហេតុដែលនាំឲ្យវិនាសជាស្អីណាម្ល៉េះដែលនាំឲ្យវិនាសគឺមានរូបអញ្ចឹងប្រសិនបើអត់មានរូបមានអីវិនាសកើតអញ្ចឹងដែលលោកសិក្សាឃើញរឿងហ្នឹងលោកដឹងរឿងហ្នឹងបានលោកថាអូបើសិនជាជីវិតរបស់លោកបានត្រាស់ដឹងចូលបរិនិព្វានហើយអត់កើតវិញណានោះលោកផុតទុក្ខណាបើសិនជាអត់មានរូបគឺអត់មានទុក្ខអញ្ចឹងកន្លែងហ្នឹងដែលលោកមើលឃើញពីចំណុចឲ្យចុងក្រោយបញ្ចប់នៃការដែលគ្មានទុក្ខដូចគ្នាដែរប្រសិនបើអស់លោកលោកស្រីលោកយាយលោកតាមិនយល់អំពីមិនយល់អំពីរាងកាយណារកហេតុផលបែបណាឬរកអីមកធ្វើឲ្យរាងកាយនេះជាមិនបានទេមិនបានឡើយរហូតដល់ពេលនេះអញ្ចឹងអ្វីដែលខ្ញុំតែងតែជម្រាបអស់លោកលោកស្រីលោកតាគឺជាកត្តាឬមួយក៏ជាហេតុដែលនាំឲ្យឈឺនិងហេតុដែលនាំឲ្យជាពួកយើងដាច់ខាតត្រូវតែហ៊ានក្នុងការផ្លាស់ប្ដូរដើម្បីធ្វើឲ្យរាងកាយនឹងជាហើយបើសិនយើងមិនផ្លាស់ប្ដូរឲ្យរាងកាយយើងជាយើងធ្វើម៉េចយើងរងហើយយើងព្យាយាមទៅក្នុងការទៅបំបត្តិអក្ការៈបំបត្តិអក្ការៈអំបត្តិអក្ការៈក្រៃនឹងឲ្យគេស្រួលរលុយអាឡូលោកសិស្សយោតាគិតបកមកវិញឲ្យតែងតែដឹងហ៎ជំងឺមួយផ្ដល់អក្ការៈឲ្យយើងបានជំងឺមួយផ្ដល់អក្ការៈឲ្យយើងយ៉ាងតិចបំផុត10អញ្ចឹងបើយើងព្យាបាល10អក្ការៈស្មើយើងគិតថាយើងព្យាបាលអក្ការៈ10នោះជាជំងឺមួយនៅតែជឿទៅដែរបាត់10ហ្នឹង10ទៀតចេញមកបាត់10ហ្នឹង10ទៀតចេញមកឧទាហរណ៍ខ្ញុំឧទាហរណ៍មួយឲ្យស្ដាប់ឧទាហរណ៍ថាជំងឺក្កែះអញ្ចឹងណាយើងអត់ដឹងថាវាជាជំងឺក្កែះទេយើងឈឺក្បាលយើងមិនតលេបថ្នាំបាត់ការឈឺក្បាលហើយអីទៀតកាំងលេមួកសុលអត់អីទៀតអត់ឈឺពោះដាក់ថ្នាំពពួកសង្កសីទៀតទៅបាត់ឈឺពោះអើអីទៀតក្រៅពីនោះគឺចុកដៃចុកជើងទៅរកថ្នាំបាត់ចុកត្រួយទៀតអញ្ចឹងនៅពេលដែលយើងញ៉ាំថ្នាំទាំងអស់ហ្នឹងទៅវាមិនមែនត្រឹមតែមិនអាចជួយរាងកាយវាបង្កើតនៅអាការៈដទៃទៀតឲ្យយើងស្ដាប់មើលអស់ក្អួតចាប់ដើមក្អួតហើយចាប់ដើមស្រីវទឹកមាត់ហើយចាប់ដើមអីទៀតហើយចាប់ដើមដេកអលក់ណែអាហ្នឹងគឺជាអតិពលបន្តទៅទៀតដែលអាការៈដល់ទៅចេញច្រើនពេកទៅមិនដឹងឈឺអីខ្ញុំឈឺច្រើនមែនទេលោកគ្រូអត់រងហើយដល់ប្រាប់តែជំងឺនេះតែមួយហ៎លោកគ្រូឲ្យកុហកខ្ញុំគេប្រាប់ខ្ញុំថាជំងឺខ្ញុំច្រើនខ្ញុំទៅមើលច្រើនគ្នាគេប្រាប់តែច្រើនអញ្ចឹងជួនកាលទៅមើលច្រើនគ្នាតែ10ឆ្នាំអីហើយអត់ជាអាទៅមើលច្រើនគ្នានោះណាព្រោះទៅដល់អ្នកនេះថាអញ្ចឹងអ្នកនោះថាអញ្ចឹងអ្នកនោះថាអញ្ចឹងអ្នកនោះថាអញ្ចឹងគេផ្អែកទៅលើផលិតផលដែលគេបានមកពីការមើលនៅក្នុងម៉ាស៊ីននោះហ៎ការមើលនៅក្នុងម៉ាស៊ីនទៅម្ដងវាជាម្ដងយកពួកអ្នកដែលទៅមើលនៅក្នុងទាំងអស់ហ្នឹងមិនដែលអ្នកជាទេរឿងកាយគាត់នៅកណ្ដាលមានប្រើប្រាស់មកគាត់ទៅមើលអញ្ចឹងនៅពេលណាដែលយើងព្យាយាមនៅក្នុងការព្យាបាលអក្ការៈបែបហ្នឹងណាយើងមិនជាទេអស់លោកលោកស្រីយោតាព្យាយាមក្នុងការសាក់លបងគិតនៅអវ័យដែលរាងកាយយើងមានរាងកាយយើងគឺជាភាវៈរស់គឺជាកោសិការស់ដែលផ្គុំគ្នាអញ្ចឹងនៅពេលណាដែលកោសិការស់ផ្គុំគ្នាអាហារដែលយើងទទួលទានហ៎ក៏មែនយើងត្រូវអភិរក្សអាហារមួយមុខដែរហើយដំណើរវិវត្តទៅរបស់កោសិកានេះមានភាពខុសៗគ្នាមានភាពខុសៗគ្នាអញ្ចឹងអាយុកាលដំបូងហ្នឹងត្រូវការអីអូយើងត្រូវការអាហារបែបណាអូដល់ពេលណាដែលយើងចូលដល់មនុស្សវ័យកដាលហ្នឹងយើងត្រូវការបែបណាហើយដល់ពេលណាដែលយើងចូលដល់មនុស្សវ័យជ្រេហ្នឹងត្រូវការបែបណាអាហារត្រូវផ្លាស់ប្ដូរត្រូវហ៊ានផ្លាស់ប្ដូរអញ្ចឹងខ្ញុំអភិរិយតែពីដើមខ្ញុំញ៉ាំតែអញ្ចឹងឥឡូវខ្ញុំនៅញ៉ាំអញ្ចឹងមិនមែនទេ
ាលណាយើងប្រឆាំងនឹងអ្វីដែលជាតម្រូវការរបស់រាងកាយយើងមានបញ្ហាមិនរាងកាយមានបញ្ហាទេណាយើងមានបញ្ហាពួកយើងជាម្ចាស់រាងកាយចឹងកាលណារាងកាយជួនកាលរាងកាយនឹងអត់មានឈឺអីសោះតែដើររួចគឺតែមើលជើងមើលដៃមិនសមទៅអីដៃជើងនឹងកម្រើករួចប៉ុន្តែគឺវាកម្រើកវារួចធ្វើអីវាអញ្ចឹងណាពួកដោយសារតែការកម្រើកដៃជើងនឹងវាមិនមែនសំខាន់លើដៃជើងនឹងតែឯងទេណាវាសំខាន់លើតសៃវិញ្ញាណវាសំខាន់ទៅលើសាច់ដុំវាសំខាន់ទៅលើសរសៃពោះសំខាន់ទៅលើចលនាឈាមរត់ទៅទៀតវាមិនមែនសំខាន់ទៅលើតែហេដៃជើងឲ្យតែមានដៃជើងកម្រើករួចមិនអញ្ចឹងណាចាហ្នឹងដែលជាហេតុដែលនាំឲ្យយើងត្រូវគិតយើងត្រូវគិតខ្លៃនោះប្រសិនបើអស់លោកលោកស្រីយោតាខ្វះការពិចារណាទៅលើអ្វីដែលនាំឲ្យរាងកាយមានបញ្ហានោះអស់លោកស្រីយោតានឹងមានបញ្ហាពោះនោះយើងនឹងមានបញ្ហារហូតទៅអញ្ចឹងកន្លែងហ្នឹងដែរយើងគិតបកមកវិញយើងពិចារណាទៅលើរាងកាយរបស់យើងតើតើរាងកាយរបស់យើងនេះតម្រូវការបែបណារងាយយើងភ័យច្រើនយើងទទួលទានអាហារចំអែតកាពះអញ្ចឹងដើម្បីធ្វើឲ្យយើងឆ្អែតយើងព្យាយាមក្នុងការផ្ដល់នៅពពក fiber ព្យាយាមផ្ដល់នៅពពក carbon hydrate ឲ្យរាងកាយប៉ុន្តែសួរតើសារធាតុចិញ្ចឹមដែលមានទៅក្នុងនោះយើងដឹងដែរអត់ហើយទេយើងមិនដឹងផងយើងជាញ៉ាំទៅឲ្យតែឆ្អែតឆ្អែតជួនកាលអត់មានកម្លាំងឆ្អែតជួនកាលរាងកាយយើងឆ្អែតតែរឿងមានបញ្ហាទៅទៅទៀតឆ្អែតទៀតចឹងកន្លែងហ្នឹងដែលយើងត្រូវយល់អស់លោកសិស្សយល់តាមមិនមែនត្រឹមតែយល់អំពីរាងកាយទេត្រូវយល់អំពីរបបអាហារដែលរាងកាយយើងត្រូវការត្រូវយល់អំពីទឹកដែលរាងកាយយើងត្រូវការយល់អំពីខ្យល់ដែលរាងកាយយើងត្រូវការនិងយល់អំពីដំណេកដែលរាងកាយយើងត្រូវការកត្តាទាំងប្រមាណខាងលើនោះវាបីដូចជាកត្តាសំខាន់ថាបន្តែសាកកត្តាសាមញ្ញតែសំខាន់សាមញ្ញតែវាសំខាន់ណាស់ព្រោះជួនកាលយើងទទួលទានអាហារយើងអាចបានគិតថាតើយើងទទួលទានអាហារដើម្បីអីទេអ្នកខ្លះប្រឹងផឹកប្រឹងស៊ីទៅឲ្យគេបូមខ្លាញ់ហើយអត់មានខ្លាចអីស្លាប់អីមិនតិចសោះហ្មងណាដល់តាំងហើយតាំងឈឺតាំងឈឺពីសួរគេអូឥឡូវនេះខ្ញុំឈឺហើយតែចាំបាច់ប្រាប់គេទៅអានឹងគឺការប្រព្រឹត្តផុនយើងតាការប្រព្រឹត្តរបស់យើងដែលយើងមិនខ្លាចស្លាប់ខ្លួនឯងអញ្ចឹងអញ្ចឹងអាហ្នឹងដែរជាការបំផ្លាញរាងកាយមួយយ៉ាងធំដល់អស់លោកលោកស្រីយើងតាត្រូវគិតត្រូវដឹងថារាងកាយរបស់យើងមួយនេះត្រូវការការយកចិត្តទុកដាក់ពីយើងដែលជាម្ចាស់រាងកាយរាងកាយនៅពេលណាដែលមានបញ្ហាវាតែទៅផ្ដល់សញ្ញាប៉ុន្តែអ្វីដែលសំខាន់បំផុតនោះអស់លោកលោកស្រីយើងតាស្គាល់សញ្ញាដែលរាងកាយផ្ដល់ឲ្យឬអត់ហើយប្រសិនបើចង់ដឹងអំពីសញ្ញាទាំងអស់នោះតើតើអាការៈមួយមួយនឹងវាកើតឡើងបែបណាហើយវាធ្វើការងារបែបណាបន្តទៅទៀតទៅគួរធ្វើម៉េចដើម្បីឲ្យរាងកាយនេះប្រសើរឡើងវិញឬជាចូលរួមបាននៅក្នុងកម្មវិធីនេះតាមរយៈលេខ0168228323 0989822823 និង060 8222 8323អញ្ចឹងប្រសិនបើចូលមកអមតខលមកអត់ចូលព្យាយាមប្រជុំការនៅពេលណាដែលខ្ញុំប្រកាសលេខទូរស័ព្ទហើយចាប់ផ្ដើមសម្រុកគ្នាមកដល់សម្រុកគ្នាមកអញ្ចឹងអត់ចូលអញ្ចឹងអត់ចូលសូមមេត្តាព្យាយាមម្ដងហើយម្ដងទៀតហើយយើងដូរប្រព័ន្ធទៅនៅពេលណាដែលយើងទូរស័ព្ទមកអត់ចូល0168222823 0989822823និង060 8222
5323គ្រប់បញ្ហាដែលមាននៅក្នុងរាងកាយតាំងពីចុងសក់រហូតដល់ចុងជើងមិនថាអស់លោកលោកស្រីយល់ថាមានបញ្ហាជំងឺអីទេអមមានបញ្ហាជំងឺអាស៊ីតអ៊ុរិកឈឺតាមសន្លាក់ក្តីអស្ត្រីដែលមានបញ្ហាស្បូនរលាកស្បូនធ្លាក់សរ៉ាំរ៉ៃអមមានកូនណាឬមួយក៏មានបញ្ហាស្បូនលាន់ស្បូនលូនឬមួយក៏មានបញ្ហាដែលតាក់ទងទៅនឹងឆ្អឹងឈឺតាមសន្លាក់ឬមានបញ្ហាឡើងសពាតឈាមជាប្រចាំណាមានបញ្ហាបេះដូងឬក៏មានបញ្ហាទឹកនោមផ្អែមក្រៅពីនោះអាចមានបញ្ហាប្របាក់ដេកអាចមានបញ្ហាឬដងបាតអីសួរបាទគ្រប់បញ្ហាទាំងអស់ដែលមាននៅក្នុងរាងកាយចឹងណាប្រសិនបើអស់លោកលោកស្រីយល់ថាមានចម្ងល់ដែលតាក់ទងទៅនឹងបញ្ហាទាំងអស់ហ្នឹងចូលរួមហើយសួរនៅអ្វីដែលចង់ដឹងព្រោះថាប្រសិនយើងអត់ដឹងទេឈឺនៅតែឈឺចឹងអត់មានណាថាអីអត់ដឹងហើយអត់ឈឺទេអត់ទេឥឡូវនេះមិនមែនស្ពាយមែនស្ពាយឆ្នាំពេលអាយុ60 70ទេឥឡូវអាយុ60 70ហើយលែងស្ពាយឆ្នាំវិញអពុវិសសល់ណាសល់ពីមុនមកណាឥឡូវនេះអ្នកដែលត្រូវស្ពាយឆ្នាំជាងកាលមិនទាន់ចូលវត្តផងពូតគ្នាតាមផ្សារអីផឹកឆ្នាំនេះត្រូវផឹកឆ្នាំនោះត្រូវហើយអូនោះនេះឲ្យលឺសួរថាផឹកអីត្រូវនិយាយពីលឿននោះបាទត្រូវចាំថារៀងកាយមួយមួយការប្រព្រឹត្តឬការអនុវត្តខុសគ្នាជីវិតក៏រស់នៅខុសគ្នាដែលត្រូវដាច់ខាតដែលត្រូវគិតអំពីភាពខុសគ្នាថាតើគួរធ្វើបែបណាចឹងបានអស់លោកលោកស្រីយល់ថាតែទទួលយកឬក៏តែតែឃើញអនុសាសន៍របស់ខ្ញុំផ្ដល់ឲ្យនឹងជួនកាលអ្នកខ្លះឃើញអនុសាសន៍ខ្ញុំផ្ដល់ឲ្យសម្រាប់មនុស្សនេះយកទៅអនុវត្តខ្លួនឯងនៅពេលដែលអនុវត្តខ្លួនឯងជួនកាលអត់បានផលទេអត់បានផលទេដោយសារតែអាការៈនៅក្នុងរាងកាយយើងផ្សេងតែជួនកាលនៅពេលដែលអនុវត្តទៅចាញ់ឬផ្សេងកើតឡើងចឹងណាចឹងកន្លែងហ្នឹងដែលទៀមទីឲ្យសួរគ្រប់គ្នាដែលតាក់ទងទៅនឹងបញ្ហាសុខភាពអញ្ញាតសម្រាប់ផលិតសិនមុននឹងបន្តជាមួយនឹងសំណួរ